ទេយើងយកខ្មែរយើងធ្វើការជាមួយខ្មែរយើងបាទមិនដែរជាជើងយកបរទេសមិនដែរបាទហើយយើងធ្វើការជាមួយរដ្ឋាភិបាលជាជើងឈរមួយប្រឆាំងបាទហើយជាមួយប្រឆាំងឥឡូវយើងឃើញជាស្ដែងក្នុងក្រុមដែលចុះទៅពីមុនគឺនៅម្ខាងរដ្ឋាភិបាលនៅម្ខាងប៉ុន្តែគួរទៅធ្វើអីចឹងបាទប៉ុន្តែនៅពេលដែលបោះជំរឿនចូលមកដល់ការគម្រោងថាបាទគឺបានថ្ងៃណាគឺអ្នកទាំងអស់គ្នាទាំងខាងរដ្ឋាភិបាលក៏ទៅជាមួយទាំងយុវជនក៏ទៅជាមួយដូច្នេះគឺសម្បត្តិនេះជាសម្បត្តិជាតិខ្មែរទាំងមូលបាទអញ្ចឹងបើសិនជាអង្គុយចាំតែបាតកម្មអង្គុយចាំតែចំតោះតែគ្មានការចូលរួមមកទេជាមួយនឹងរដ្ឋាភិបាលគឺជិតគឺត្រូវជិតបាទអានឹងក៏នៅថាឲ្យឃើញហើយសំខាន់ដូចនៃទីផ្សារទាំងការពៀវវាបាទបាទបាទការពៀវវាមិនបានទេហើយក្រោយគឺមុខរបររបស់យើងវាមិនបោះយើងមិនមែនជារីកូនទេចោទីផ្សារទៀតណាបាទបាទសម្លាញ់បានលើអញ្ចឹងសុវ័យចិត្តសម្លាញ់ទេអានឹងគឺកំពុងតែអនុវត្តគេថាធ្វើម៉េចឲ្យកម្ពុជាយើងខ្លាយទៅជាកម្ពុជាបៃតង